សួស្តីអ្នកនរគ្នាក្នុងវីដេអូនេះគឺខ្ញុំនិយាយអំពី Development 2 digit ចឹងមុននឹងចូលដល់មេរៀន Arduino Simulate program តើតើនឹង Development 2 digit ហ្នឹងចឹងខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់ពី Development និងការវាស់ជើងរកជើងវាមួយសិនចឹងតែប៉ិត Development 2 digit ហ្នឹងក៏វាអត់ខុសអីជាមួយនឹង Development 1 digit ដែរគ្រាន់តែវាគេធ្វើមកដូចវាដាក់2គេគុំភ្ជាប់ជាមួយគ្នាតែម្ដងចឹងដោយសារជើង A B C D E F G របស់វាគឺទាំង2 digit ហ្នឹងគឺគេដាក់រួមគ្នាចឹង Development ហ្នឹងគឺវាមិនមែនមានតែ1 digit 2 digit ទេវាអាចមានដល់4 digit 8 digit អីជាដើមចឹងដូចជានេះអីអានេះប្រភេទ4 digit តែគេយក2មកគុំគ្នាហើយគេរៀបជាមួយនឹង chip អញ្ចឹងកាត់បន្ថយជើងវាចឹងដល់ពេលអញ្ចឹងវាអាចសរសេរ program អាចតិចនៅពេលដែលគេរៀប build ចង់ដាក់ chip មួយអញ្ចឹងឥឡូវយើងមិនបាច់និយាយរឿង4 digit ទេសម្រាប់4 digit បើសិនបើយើងយល់ពីDevelopment មួយនេះសម្រាប់2 digit ហ្នឹងគឺយើងអាចប្រតិចិត្តអាចនឹងប្រើបាន4 digit ដូចគ្នាគឺយើងចេះដោយស្វ័យប្រវត្តិហ្មងបើយើងយល់ពី Development 2 digit ហើយសម្រាប់1 digit ហ្នឹងបើយើងរៀនវីដេអូមុនគិតថាវារៀងងាយស្រួលជាង2 digit 2 digit ដោយសារវាមានជើងវារួមចេះនៅពេលដែលយើង display ឧទាហរណ៍ថាយើងឲ្យជើង digit ទី1ឬក៏ digit ទី2យើងចង់ខ្ញុំអត់ដឹងថាយើងហៅខាងណា digit ទី1ទេសាច់តែយើងហៅទេចឹងអានេះខ្ញុំថានេះ digit ទី1ចុះអានេះ digit ទី2ចឹងបើសិនបើយើងឲ្យវាចេញលេខត្រង់នេះលេខ8 digit ទី2ប្រកាសជាចេញលេខ8ដូចគ្នាសម្រាប់2 digit ហ្នឹងដោយសារវាប៉ុងជើងភ្ជាប់គ្នាជើង A និងជើង A នេះ digit ទី1និង digit ទី2គឺវាដាក់ជាមួយគ្នាចឹងចំនួន7ជើងទាំងចុចនេះមួយទៀត8ជើងហ្នឹងគឺវាដាក់រួមគ្នាយើងឃើញថាវាមាន10ជើង Development ណាវាមានជើងខាងក្រោម5ខាងលើ5ចឹងសម្រាប់ដែលកម្មពលឺដែលលេខនេះវាស៊ីអស់7ចុចនេះមួយទៀត8អញ្ចឹងវាសល់2យើងដឹងហើយថាវាត្រូវមានជើងកាតូតរួមឬក៏អាណូតរួមនៅលើហ្នឹងចឹងសម្រាប់2ទៀតគឺវាសម្រាប់កាតូតរួមឬក៏អាណូតរួមសម្រាប់ digit មួយអញ្ចឹងអាហ្នឹងវាស៊ីអស់2ជើងហើយអញ្ចឹង LED យើងវាមាន2ប៉ូលអញ្ចឹង2ទៀតសម្រាប់កំណត់ថាបើសិនបើវាប្រភេទកាតូតយើងទៅតវាជាមួយ ground អញ្ចឹងបើឧទាហរណ៍ថាវាតជាមួយ ground វាមានសល់2ហ្នឹងសម្រាប់ digit ទី1មួយទៀតសម្រាប់ digit ទី2សម្រាប់អានេះក៏វាមាន10ដូចគ្នាប៉ុន្តែគ្រាន់តែថាវា2ជើង2វារួមតែមួយទេជើងតែមួយទេដោយសារយើងចង់ប្រើជើងមួយណាក៏បានដែរតែនេះសល់ជើង2ហ្នឹងគឺវាដាក់ផ្ដាច់ចេញពីគ្នាអូខេឥឡូវខ្ញុំបង្ហាញពីការវាស់អូខេឥឡូវខ្ញុំដោត Development នៅលើ Breadboard ហើយដោតខ្សែទាំង10សរសៃចេញពីជើងទាំង10របស់វាដើម្បីងាយស្រួលវាស់ជាមួយ multimeter បើអត់សិនខ្ញុំអត់ដោតចឹងទេវាជើងវាកប់នៅខាងក្នុងហ្នឹងអញ្ចឹងប្រហែលដោតខ្សែ multimeter ទៅវាស់ជាមួយនឹង Development ហ្នឹងអញ្ចឹងការវាស់ Development 2 digit ហ្នឹងក៏វាអត់ខុសជាមួយ1 digit ដែរ1 digit ខ្ញុំធ្លាប់ធ្វើវីដេអូបង្ហាញហើយអញ្ចឹង2 digit អញ្ចឹងវាអត់ខុសគ្នាទេអញ្ចឹងយើងប្រើ multimeter មកវាស់សម្រាប់អ្នករៀន Arduino យើងអាចយកភ្លើង supply ពី 5V សំដៅ 3V មកវាស់ក៏បានដែរអញ្ចឹងយើងត្រូវកាច់វាមកសញ្ញាពលឺសញ្ញាទឹកឆ្នោទឹកអាឡុកចាសញ្ញាដូចសំឡេងហ្នឹងសម្រាប់វាស់ខ្សែជាប់ឬខ្សែដាច់ចឹងហើយក៏យើងអាចវាស់មើលដូចជា supply ភ្លើងដើម្បីឲ្យកំណត់ឲ្យ Development យើងឮសំឡេងដែរសំដៅភ្លឺដែរអូខេឥឡូវខ្ញុំដកវាចេញសិនកុំឲ្យវាស្រឡះអញ្ចឹងយើងដោតខ្សែវាឲ្យត្រូវមកដែលវាមាន2ប៉ូលដូចដើម្បីវាស់វាក្រហមដូច supply ភ្លើងអញ្ចឹងហើយអានេះដូចដកអញ្ចឹងនៅពេលដែលយើងដាក់ជើងត្រូវបូកនឹងដកគឺវានឹងភ្លឺហើយអញ្ចឹងបើចាំខ្សែមួយណាវានឹងភ្លឺកម្មមួយហ្នឹងអូខេឥឡូវខ្ញុំដាក់វាស់អញ្ចឹងដំបូងគឺយើងមានតែវិធីរាវទេដោយសារដំបូងយើងអត់ដឹងថា Development ហ្នឹងវាប្រភេទកាតូតឬក៏អាណូតឬហើយយើងអត់ដឹងថាជើង A ជើង B វានៅណាដែរអ
ចំណុចដំបូងគឺយើងអាចរីវយើងយកខ្សែមួយណាដាក់ជើងមួយដំបូងអញ្ចឹងខ្ញុំយកខ្សែជើងទី1សិនឧទាហរណ៍ខ្ញុំយកខ្សែទី1នៅខាងលើតែប៉ាត់យើងឃើញចុចនេះមានន័យថាខាងក្រោមនេះ 7 segment អញ្ចឹងអានេះខាងលើអញ្ចឹង5ជួរនេះខាងលើតែប៉ាត់យើងចង់ដាក់ខាងណាខាងលើក៏បានដែរយើងអាចកំណត់ សេកូដព្រោះអីវា7ទៅយើងអាចសេបញ្ចេញលេខដាក់លក្ខខណ្ឌទៅវាដូចតែគ្នាទេអញ្ចឹងយើងដំបូងយើងដាក់ជើងទី1នៃ 7 segment ខាងលើហើយយើងអាចមួយទៀតគឺយើងទៅរាវគ្រប់ជើងចង់ដឹងថាវាភ្លឺអត់អញ្ចឹងខ្ញុំដាក់ជើងទី2ជើងទី2វាអត់ភ្លឺទេជើងទី3អត់ភ្លឺទេអញ្ចឹងខ្ញុំដាក់ខ្សែរបស់ជើងទី4អត់ភ្លឺទេជើងខ្សែទី5អត់ភ្លឺទេឥឡូវខ្ញុំដាក់នេះមួយទៀតអត់ភ្លឺខ្សែនេះអត់ភ្លឺខ្សែនេះអត់ភ្លឺខ្សែនេះក៏អត់ភ្លឺខ្សែនេះក៏អត់ភ្លឺបើសិនបើយើងដាក់រាវទៅវាអត់ឃើញអត់ភ្លឺទាំងអស់អញ្ចឹងមានន័យថាអានេះសម្រាប់ប្រភេទកាតូតរួមយើងវាស់អញ្ចឹងយើងមិនខ្វល់ថាកាតូតឬកាណូតទេយើងដាក់ខ្មៅខាងនេះហើយដេញរាវគ្រប់ជើងហ្នឹងគឺវាអត់ភ្លឺអញ្ចឹងយើងត្រឡប់យកក្រហមទៅដោតខ្សែដំបងពណ៌ខ្មៅដែលយើងរាវមិញសិនហើយយើងយកខ្មៅទៅរាវគ្រប់ខ្សែវិញម្ដងភ្លឺអត់ភ្លឺអានេះឃើញភ្លឺអានេះគឺជើងទី3ឃើញទេជើងទី3វាភ្លឺ digit នេះអញ្ចឹងមានន័យថានេះអានេះណាគឺជាជើង digit រួមជើងទី3នេះអញ្ចឹងខ្ញុំដោតដកអានេះកុំឲ្យរបូតជ្រុះចំណាំអញ្ចឹងយើងចាក់ចេះទៅឃើញវាភ្លឺអញ្ចឹងខ្ញុំរក digit មួយទៀតរក digit ជើង digit វាមាន2អញ្ចឹងវាមានអាចអាមិញភ្លឺអានេះអញ្ចឹងមានន័យថាខ្សែនេះសម្រាប់ digit មួយនេះខ្សែកាតូតរួមដោយសារនេះពោបោកហើយអានេះពោដកយើងរាវទៅចាំមើលបើមិនបានខ្ញុំដាក់អានេះរួមដោយសារបើខ្ញុំដកយកទៅដាក់ជើងទី2វិញឃើញអានេះភ្លឺជើង B អញ្ចឹងខ្ញុំរាវរកជើងរួមវាមួយសិនហើយខ្ញុំដាក់ជើងទី4ជើងទី4ឃើញវាភ្លឺរបស់អានេះអញ្ចឹងមានន័យថានេះរួមរបស់ digit ទី2អញ្ចឹងខ្ញុំដោតតុកនេះដើម្បីវាស់អូខេអញ្ចឹងយើងរកឃើញជើង digit រួមហើយយើងមិនថាដាក់អានេះវាភ្លឺកម្ម A ខាងនេះអានេះកម្ម B កម្ម A ទៅដែរតែខាងនេះអូខេឥឡូវយើងកត់ចំណាំអញ្ចឹងអានេះជើងទី3ទី4នៃខាងលើអញ្ចឹងខ្ញុំសូមកត់តុកអូខេអានេះ A B បាំងA B C D E F G អញ្ចឹងអានេះវាដូចតែគ្នាទេ A ដូចគ្នា B ដូចគ្នាអញ្ចឹងយើងឃើញថាអាកន្លែងទី3ទី4មិញយើងឃើញ digit ទី1ទី2អញ្ចឹងយើងដាក់ D P 1អានេះ D P 2អូខេអញ្ចឹងអានេះវាភ្លឺកម្ម A អញ្ចឹងយើងដាក់ A អញ្ចឹងយើង load មកនៅពេលដែលយើងសេកូដគឺយើងតតាមដែលយើងវាស់ហ្នឹងអញ្ចឹងអានេះយើងដឹងថានេះ digit ហើយអញ្ចឹងយើងចាក់អានេះ digit តុកយើងដាក់អាខ្មៅនៅលើ digit បើសិនបើវាប្រភេទកាត់អា node វិញយើងយកអាក្រហមដាក់ហ្នឹងហើយអាខ្មៅយើងរាវវិញអានេះដោយសារយើងវាស់ទៅយើងដឹងថាហ្នឹងជាប្រភេទកាតូតអញ្ចឹងយើងដាក់អានេះនៅស្ងៀមអញ្ចឹងដាក់នៅស្ងៀមយើងដើរយកអាក្រហមទៅរាវវិញចាខ្សែទី1ហើយអញ្ចឹងអានេះគឺជាជើង A អញ្ចឹងអាជើងទី2អូខេជើងទី2ឃើញនេះខ្សែជើងទី2ហ្នឹងឃើញវាភ្លឺ B បើសិនបើយើងយកអាខ្មៅនេះមកដាក់ខាងនេះវិញឃើញជើង B វាភ្លឺដូចគ្នាប៉ុន្តែវាភ្លឺ digit មួយទៀតដោយសារជើង A B ហ្នឹងគឺវាអា digit នេះ digit នេះគឺវារួមគ្នាតែគ្រាន់តែយើងដូរជើង digit គឺវាភ្លឺកម្មផ្សេងគ្នាអូខេអញ្ចឹងយើងដាក់អាមួយណាក៏បានដែរគ្រាន់តែយើងដឹងហើយអានេះអញ្ចឹងអាខ្សែទី2នេះ B អញ្ចឹងយើង note កន្លែងហ្នឹង B តោះ B អូខេអញ្ចឹងយើងចូលដល់ខ្សែទី3គឺ digit 4 digit អញ្ចឹងខ្សែទី5នៅខាងលើអូខេអញ្ចឹងវាភ្លឺខាងនេះយើងគឺជាអក្សរ F អញ្ចឹងអាទី5នេះគឺអក្សរ F អូខេអញ្ចឹងយើងវាស់ដេញខាងក្រោមម្ដងអញ្ចឹងអាជើងទី1
ខ្សែវាជាពាក់គ្នាចឹងទី1របស់យើងប៉ះ2 3សរសៃចឹងទី1របស់យើងគឺវាភ្លឺកម្មត្រង់នេះកម្មក្រំហ្នឹងគឺជាអក្សរ C ចឹងយើងសរសេរអាហ្នឹងអក្សរ C អូខេអញ្ចឹងយើងតេស្តខ្សែបន្ទាប់ទៀតខ្សែបន្ទាប់ទៀតគឺចុចនេះអានេះចុចអាហ្នឹងខ្ញុំអត់ធ្វើដឹងថាគូតាំងអក្សរអីទេអាហ្នឹងជី point អញ្ចឹងអាហ្នឹងក៏យើងអត់ប្រើទេអាហ្នឹង point យើងដាក់អក្សរ P មកវាយើងអត់សរសេរកូដយើងអត់ចាំបាច់ប្រើទេបើតែអ្នកតោះគ្នាត្រូវការប្រើយើងចាំវាហៅវាសរសេរកូដទៅក្នុងកូដទៅអញ្ចឹងអានេះខ្ញុំសេពាក្យពេញហ្មង point ជាចំណុចចុចនេះអញ្ចឹងដល់ពេលដល់ខ្សែទី3ខ្សែទី3ឃើញវាភ្លឺកម្មនេះកម្មហ្នឹងគឺអក្សរ E អញ្ចឹងយើងសេអក្សរ E មកអញ្ចឹងយើងវាស់បន្តទៀតជើងទី4ភ្លឺកម្មខាងក្រោមកម្មខាងក្រោមគឺជាអក្សរ D អញ្ចឹងយើងសេអានេះ D មកអូខេមួយចុងក្រោយយើងបាច់វាស់ក៏ដឹងដែរជាជើង G ឯងដែលអក្សរ G យើងអត់តន់វាស់អត់តន់ឃើញអញ្ចឹងសល់តែមួយខ្សែវាមានតែ G ហ្នឹងឯងអូខេនេះគឺភ្លឺអក្សរ G អូខេអញ្ចឹងការវាស់ឲ្យយើងមានតែប៉ុណ្្នឹងទេយើងដឹងហើយថាហ្នឹងវាគឺជាប្រភេទកាតូតនេះគឺជើង DG របស់វាអញ្ចឹងយើងណូតចាំសល់ប្រហែលនេះគឺយើងចាំដោតជាមួយ Arduino ដើម្បីសរសេរ program របស់យើងមិនដោយសារខ្ញុំហៅវាប្រភេទកាតូតដោយសារអាជើងក្រៅណាជើងដកវារួមណាហើយលក្ខណៈការសេកូដអញ្ចឹងលក្ខណៈការសេកូដនៃការប្រើមិនឲ្យវាចេញលេខផ្សេងគ្នាចាំខ្ញុំនិយាយនៅពេលដែលយើងសរសេរកូដក្នុង Arduino ព្រោះឲ្យយើងឃើញថាប្រសិនបើនេះភ្លឺ A អានេះ A អញ្ចឹងប្រសិនបើយើងដាក់លេខ0អានេះប្រកាសជាលេខ0ដែរគឺវាចេញលេខដូចគ្នាដោយសារពងយើងតែមួយតែយើងត្រូវបាច់ទៅវាអាចសរសេរមកវាចេញលេខ18 17 16អី25វាលេខផ្សេងគ្នាឃើញវាលេខផ្សេងគ្នាតែប៉ុន្តែអាហ្នឹងគឺវាលេខវាចេញដូចគ្នាទេប៉ុន្តែយើងសេកូដមិនឲ្យវាចេញលេខផ្សេងគ្នាអាហ្នឹងចាំដល់ការកណិតជាមួយនឹង Arduino និងការសរសេរកូដចាំខ្ញុំនិយាយចំណុចហ្នឹងអានេះខ្ញុំគ្រាន់តែនិយាយឲ្យអ្នកនរគ្នាស្គាល់ពី segment របស់យើងនិងការវាស់រកជើងមួយដើម្បីយកទៅប្រើប្រាស់បាទអរគុណ